ក៏សូមអញ្ជើញគេតាមសម្រួលតាមការចូលតង់ដើម្បីស្ដាប់ព្រះសង្ឃអតាណមោទនីកាន់ស្គាល់អតិកុសលជូនដល់បព្វការីជួនញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលមានសទ្ធាជ្រះថ្លាបានបំពេញបុណ្យនៅក្នុងថ្ងៃនេះហើយមុននឹងអតាណមោទនីបានស្គាល់សូមលើកយកបានពិធីមកអង្គុយនេះដូចពីខ្លួនមកបញ្ជូលញាតិញោមខ្លះខ្លះខាងឆ្វេងអញ្ចឹងខ្ញុំបានមកពីប្រទេសនេះក្នុងការពិចារណាយូរដល់ព្រះដៃនៃព្រះពុទ្ធសាសនាហើយនេះមកចង់លើកយកធម៌និព្វសោតមានញាតិញោមខ្លះគាត់យល់ថាធម៌សោតនឹងហាក់ដូចជាខុសអញ្ចឹងសូមញាតិញោមពិចារណាទាំងអស់គ្នាតើធម៌នឹងខុសមែនឬក៏អត់ណាញោមណាព្រោះយើងរៀនទាំងអស់គ្នាហើយចែកធម៌នេះធម៌អីដែរដើម្បីញោមអានព្រោះថាញោមពិចារណាទាំងអស់គ្នាញោមសរណាជួយកាន់មកដល់ហើយញោមនៅចិត្តឲ្យញោមសរណមកញោមសរណគាត់បានពិចារណាខ្លះបាទ3ប្រការនេះគឺចែក1ខ3ដងដែរយើងចែកបើជួយទៅចែក1ចែកសអញ្ចឹងវិញ្ញាណតោះខកវិញត្រូវយ៉ាងម៉េចយើងចែកទៅអឺសុំរានពោថាធัวនឹងចាំអាត្មាបានស្រាវជ្រាវបានឃើញហើយយកមកសរសេរចម្លងដោយខ្លួនឯងបោះពុំសាយចែកជូនញាតិញោមរៀនហើយបណ្ដំញាតិញោមសូត្រហើយកន្លងមកញាតិញោមថាអាត្មានឹងដាក់ស្នែងញាតិញោមព្រោះអាត្មាសូត្រធម៌នឹងញោមខ្លះក៏ថាធម៌នឹងដូចជាស្នែងក៏ព្រោះឲ្យញាតិញោមឆ្លៃអាត្មាចូលចិត្តអាត្មាយកស្នែងដាក់ញាតិញោមហើយមួយទៀតក៏គាត់យល់ថាធម៌នឹងអត់ដូចជាខុសមិនត្រូវព្រះដីពុទ្ធសាសនាអញ្ចឹងយើងពិចារណាទាំងអស់គ្នាតើធម៌ហ្នឹងមានន័យត្រឹមត្រូវតាមព្រះពុទ្ធិកាឬក៏ខុសយ៉ាងណាអ្នកនិពន្ធអ្នកផ្សេងហ្នឹងខុសព្រះដីពុទ្ធសាសនាឬក៏យ៉ាងណាយល់មកព្រោះនេះគឺជាការយល់ដឹងហើយយើងយកមកពិភាក្សាទាំងអស់គ្នាព្រោះអាត្មាក៏រៀនញោមក៏រៀនហើយយើងរៀនខ្ញុំចេះចប់ហ្នឹងខ្ញុំអញ្ចឹងមុននឹងយកមកអធិប្បាយពន្យល់ញាតិញោមមានសំណួរឬក៏យ៉ាងណាយ៉ាងណានេះគឺអាត្មាសូមអានមួយចប់ដើម្បីឲ្យញោមដឹងឮទាំងអស់គ្នាធម៌នេះនិយាយអំពីធម៌3ធម៌3គឺធម៌1សច្ចៈធម៌2កន្តីធម៌3កតញ្ញូហើយធម៌ទាំង3ហ្នឹងលោកឲ្យឈ្មោះហៅថាត្រៃកោតធម៌មានន័យថាធម៌3ជាប្រធាននៃធម៌ផ្សេងៗទៀតជាមេធម៌ផ្សេងៗទៀត
អញ្ចឹងមកសំអានដោយតទៅធម៌3ប្រការត្រូវជាតិកាមរាសិក្សាប្រតិបត្តិព្រោះធម៌3នេះជាថ្លើមប្រមាទគូកែពីក្តាប់ស្នះអស់សត្រូវទី1សច្ចំពាក្យពិតកំឡាំងទៀងត្រង់ជាផ្លូវទោះមានព្រោះការមកវារាំងនៅក៏ជៀសមិនត្រូវយើងបានរួចខ្លួនទី2ខន្តីអត់ធួនប្រប្រៃមិនប្រកាន់ខ្លួនទោះបីគេជេរពោលពាក្យរកួនខ្លាំងពេញសំនួនក៏មិនចេះខឹងទី3កតញ្ញូតបស្នងគុណគ្រូម៉ែឪត្រូវដឹងជូនបាយល្ងីព្រឹកវត្ថុផ្សេងសឹងគឺលោកហើយនឹងជាពុកពាចាដូច្នេះខ្មែរយើងកាន់ធေါ်បីឡើងអាគមគាថាកាប់ក៏មិនមុតរត់មិនឆេះណាកន្លែងហ្នឹងរបស់ផ្ទះសាក៏មិនចេះស្អុយតែចាំងបានបាត់ហន្តីចាចាក់កតញ្ញូខខ័យសត្រូវពីមុខរំលងទៅត្រូវសត្រូវពីក្រោយរលីទៅឯងអ្នកអ៊ីស្វាសុសុំផលបនកុកសល់ផ្ដល់អត់ថ្លៃបង្គំនគុណត្រៃរត់ដាតែងទីពឹងអត់ក្រែងសុខអង្វែងអើយចម្រើនពរញោមទាំងអស់សូមស្ងាត់ឲ្យយើងស្ដាប់ទាំងអស់គ្នាចាំញោមណាមានប្រសាសន៍គឺថាញោមមានម្ដងមួយម្ដងមួយជាពិសេសមកសូមអញ្ជើញញោមសរាំងញោមសរាំងសូមអញ្ជើញមានប្រសាសន៍ញោមស្ដាប់ញោមអានហើយញោមយកសេចក្តីយ៉ាងណាយ៉ាងណាសូមអញ្ជើញមានប្រសាសន៍ថ្មស្ដាប់និងញាតិញោមទាំងអស់ស្ដាប់អញ្ជើញបាទមិនមែនជាអ្នកចេះដឹងអីជ្រុះជ្រែរឿងកលិបគូវិញទេបានតែថ្ងៃមួយនោះបានជួបគនចាស់លោកនៅមន្ទីរទីផ្ទះយ៉ាងធឺនោះក៏ពិគ្រោះគ្នាតិចតួចរឿងធូររបស់សកានេះឯងគឺថាតាមខ្ញុំបានស្ដាប់ទៅហាក់ដូចជាវាទៅជាអាគមគាថាដែលប្រសាមកសពខ្លួនព្រះអង្គតបចោលយូរណាស់ហើយរឿងអាគមគាថានេះជាទូលោកបានពោលថាជាសេចក្តីឆាននៃកថាហើយទៅស្រាប់ទៅតាមពិតធោះ3នេះគឺជាធោះកំពូលត្រៃកោតមាននៃក្បោះក្បាយតាំងពីសាបារមីមកធោះនេះគឺជាធោះដើមបំផុតឯកំពូលបំផុតទាំងឯងជាប្រធានធោះទាំងអស់ប៉ុន្តែដល់មកវិញនៃក្បោះក្បាយនៅខាងក្រៅទៅស្ដាប់ទៅទៅជាអគុំគេថាកັບមុតរត់ឆេះអីឯណាទៅវិញបានចំទូបងចាក់គូពិចារណាមើលនៅគ្លៀខាងក្រៅមិនមែនពីដើមទេគ្លៀខាងក្រៅតែតើទូទៅលឿនណាគុំគឺថាបាក់ណាត់អីចឹងទៅណាគាត់ប្រគ្រោះជាមួយព្រះអង្គណាហើយមិនមានបំណងនឹងក៏ឲ្យអីទេគាត់ឲ្យព្រះអង្គពិនិត្យមើលហើយនៅគួសោតឬក៏មិនគួទេប៉ុណ្្នឹងឯង
ហើយសម្រាប់សូមអរគុណបងប្អូនគាត់ឆ្លប់ទៅគ្រោះជាមួយនឹងលោកសូមអរគុណនេះមិនដែលយឺតញើយឺតបាទញោមសរានគាត់មានប្រសាថាដូចជាអគង្គាថាហាក់ដូចជាអគង្គាថាគាត់ក៏មានប្រសាថាធម៌ទាំង3ហ្នឹងជាធម៌កំពូលនៃធម៌ផ្សេងផ្សេងវាស្របជាមួយគ្នាកន្លែងហ្នឹងធម៌ទាំង3ហ្នឹងគឺថាជាកំពូលនៃធម៌ផ្សេងផ្សេងហើយអត្តន័យខាងក្រៅខាងក្រៅមកគាត់យល់ថាធម៌ទាំង3ហ្នឹងក្លាយទៅជាអគង្គាថាទៅវិញអញ្ចឹងញោមណាទៀតតាមស្ដាប់ទៅដូចចឹងហ្នឹងឬក៏ហាក់ដូចជាអគង្គាថាទៅវិញឥឡូវយើងពិចារណាទាំងអស់គ្នាតើអគង្គាថាហ្នឹងយើងទាំងអស់គ្នាយល់យ៉ាងម៉េចហើយធម៌ព្រះហ្នឹងធម៌ទាំង3ហ្នឹងយើងយល់យ៉ាងម៉េចអគង្គាថាដែលយើងធ្លាប់ដឹងមកគឺថាយើងជឿមិនទាំងអស់គ្នាទេអ្នកខ្លះជឿជឿថាកាលណាបើចាក់សាក់កាលណាបើយកទៅពាក់នៅក្នុងខ្លួនឬក៏ពាក់ចង្កេះពាក់កកគឺថាគង្គាថានឹងជួយមិនឲ្យកាប់មុតមិនឲ្យដុតឆេះហើយក៏ដើរទៅព្រៃអីជន់មីនក៏មិនផ្ទុះអញ្ចឹងខ្ញុំអត់ទេណាបាទគង្គាថានឹងគឺអញ្ចឹងអញ្ចឹងមែនពីដើមជឿលើអគមហើយអញ្ចឹងអគង្គាថានឹងមានអ្នកខ្លះជឿមែនតើជាពិសេសគឺមេតាហានខ្ញុំណាគឺគាត់មេតាហានមេតាហានមេចៅខ្ញុំហើយមានមន្តអគមគាថាបើគេនឹងខ្លាំងខ្លាគេប្រសិទ្ធីមានថ្ងៃមានអីគេបាទគេថាគេជឿអញ្ចឹងគេថាគេជឿទៅលើសាក់លើយ័ន្តលើវត្ថុស័ក្តិសិទ្ធិដែលនៅលើខ្លួនគេឬក៏គ្រូបាត់ជ័យរបស់គេហ្នឹងថាកាប់មិនមុតដុតក៏មិនឆេះដែររីឯធម៌ទាំង3គឺធម៌ខន្តីធម៌កតញ្ញូធម៌សច្ចៈហ្នឹងមិនមែនយកទៅពាក់នៅលើខ្លួនយើងទេគឺថាយកទៅដាក់នៅក្នុងចិត្តរបស់យើងនៅក្នុងវាចារបស់យើងនៅក្នុងកាយរបស់យើងនៅក្នុងជីវិតរបស់យើងហើយអត់មានគ្រូណាទេយើងគិតគឺមានធម៌3ហ្នឹងយើងនិយាយមានធម៌3ហ្នឹងហើយយើងធ្វើការអីមានធម៌3ហ្នឹងដូចជាញោមធ្វើទៀនញោមរក្សាសិលញោមភាវនាគឺមានធម៌ទាំង3ហ្នឹងហើយកាលណាបើធម៌ទាំង3ហ្នឹងចូលទៅដល់ខ្លួនញោមនៅក្នុងជីវិតរបស់ញោមអ្នកប្រាជ្ញដែលលោកសរសេរនៅក្នុងន័យហ្នឹងថាដូចជាមួនអាគមអញ្ចឹងឯងដូចជាអគមគាថាអញ្ចឹងណាញោមញោមមើលសេចក្តីហ្នឹងមែនតើបងពន្យល់អញ្ចឹងគេថារបៀបជឿអគមគាថាខុសគ្នារបៀបជឿធម៌ព្រះហ្នឹងខុសពីអគមគាថាប៉ុន្តែអ្នកប្រាជ្ញដែលសរសេរហ្នឹងចង់ប្រាប់យើងថាធ
ធម៌ទាំង3ហ្នឹងកាលណាបើញាតញោមកាន់ហើយគឺមានប្រសិទ្ធភាពដូចជាអគុំគាថាដែលញាតញោមជឿនោះណាដែលញាតញោមជឿថាកាប់មុតដុនឆេះហ្នឹងអញ្ចឹងហើយកុំទៅជឿអគុំគាថាហ្នឹងណាមកជឿធម៌3ហ្នឹងហើយប្រតិបត្តិធម៌3ហ្នឹងឲ្យមាននៅក្នុងជីវិតរបស់ញោមគេកាប់ញោមកុំមុតដែរគេដុតញោមកុំឆេះដែរប្រឡាក់ផេះកុំសុយដែរចាញោមឥឡូវញោមគិតមើលអញ្ចឹងមែនអត់ឧទាហរណ៍ថាញោមមានធម៌ខន្តីខន្តីជាបារមីព្រះសម្មាសម្ពុទ្ធសន្សំរហូតបានត្រាស់ដឹងជាព្រះពុទ្ធអញ្ចឹងធម៌ហ្នឹងធ្វើឲ្យយើងคลายខ្លួនយើងទៅជាមនុស្សល្អមនុស្សខ្លាំងមនុស្សប្រកែកមានបារមីដូចព្រះអញ្ចឹងអញ្ចឹងបើយើងមិនបានសម្រេចធម៌ដោយព្រះទេគឺយើងបានសម្រេចអ្វីមួយដែលយើងចង់បានដែរធម៌ខន្តីនោះណាញោមឧទាហរណ៍ថាថ្ងៃនេះញោមអញ្ជើញមកសិលមានឧបសគ្គច្រើនណានៅផ្ទះរឿងកូនប្តីប្រពន្ធញាតិមិត្តផ្សេងផ្សេងតែញោមលះអស់អាលីញោមលះអស់អាលីខន្តីទ្រាំឲ្យបានទ្រាំឲ្យបានឈឺចាប់រឿងអាយផ្សេងផ្សេងហើយទៀតទុកដល់ឡែកគឺថាទ្រាំឲ្យបានខន្តីឲ្យបានរៀបចំខ្លួនមកវត្តឲ្យបានណាញោមដោយសារតែការសន្សំខន្តីរបស់ញោមនោះបានញោមមកដល់វត្តណាញោមបានធ្វើបន់ផ្សេងផ្សេងដូចញោមបានធ្វើកន្លងមកណាដោយសារតែធម៌ខន្តីចឹងញោមអញ្ចឹងបើញោមមានធម៌ខន្តីគឺញោមឈ្នះដែរណាឈ្នះមារដែរញោមព្រោះមានដែលមកជ្រៀតជ្រែកញោមណាកដៅក្តីត្រជាក់ក្តីរឿងប្តីរឿងប្រពន្ធរឿងកូនរឿងឈឺផ្សេងផ្សេងមារទាំងអស់ហ្នឹងมันអាចឈ្នះញោមបានទេដោយអំណាចខន្តីរបស់ញោមណាដូចញោមរៀមនរមគាត់ឈឺខ្លួនគាត់កូនគាត់ឈឺផ្ទះសំបែងញោមទឹមសវណ្ណជាដើមគាត់ឈឺគឺថាដោយអំណាចខន្តីរបស់គាត់ទ្រាំក្នុងការឈឺក្នុងឧបសគ្គផ្សេងផ្សេងធ្វើយ៉ាងណាមកសិលឲ្យបានមកបន់ឲ្យបានថ្ងៃហ្នឹងដូច្នេះខន្តីហ្នឹងរឿងរ៉ាវគ្រប់បែបយ៉ាងទាំងអស់យើងត្រូវការខន្តីការអង្គុយក៏ត្រូវការខន្តីដែរណាបើយើងគ្មានខន្តីអង្គុយអត់បានទេប្រកាសជាដើរប្រកាសជាឡើងប្រកាសជាធ្វើការអីផ្សេងគឺថាมันអាចអង្គុយសូត្រធម៌អាចអង្គុយស្ដាប់ធម៌បានទេញោមចាស់ចាស់ហើយញោមឈឺទៀតអញ្ចឹងញោមចឹងញោមទ្រាំដល់ពេលទ្រាំទៅញោមខន្តីបានញោមឈ្នះនៅឧបសគ្គញោមឈ្នះនៅមារធម៌នឹងកំពូលណាបើកំពូលនេះធម៌ផ្សេងផ្សេងហើយសច្ចៈសច្ចៈញោមទាំងអស់គ្នាតាំងសច្ចៈទិដ្ឋានថាអញជាពុទ្ធបរិស័ទអញជាអ្នកកាន់ពុទ្ធសាសនាអញជឿត្រឹមត្រូវពុទ្ធសាសនាថ្ងៃនេះអញត្រូវតែមកសិលញោមតាំងចិត្តខ្លួនឯងអញ្ចឹងរួចហើយញោមរៀបចំខ្លួនណាធ្វើនេះធ្វើនោះធ្វើនេះធ្វើនោះអញ្ចឹងញោមរក្សាសច្ចៈនៅក្នុងចិត្តរបស់ញោមនឹងរហូតដល់ពេលហ្នឹងសច្ចៈក៏មានបាត់ពីចិត្តរបស់ញោមឯងរហូតនៅក្នុងខ្លួនញោមមកដល់ហ្នឹងហើយញោមបានធ្វើបន់ផ្សេងផ្សេងណាហើយបើសិនជាញោមអត់មានសច្ចៈខ្លួនឯងទេណាសំមិញអញគិតថាមកសល់ឥឡូវមានឧបសគ្គអីផ្សេងផ្សេងអញមកទេឥឡូវណា
បាក់សច្ចៈធម៌ហ្នឹងមកវត្តបានដែរមកធ្វើបន់បានដែរប្រកាសជាទៅធ្វើការងារផ្សេងផ្សេងណាដោយសារតែបាក់សច្ចៈធម៌រឿងរ៉ាវផ្សេងផ្សេងគឺចឹងតែយើងគិតថាធ្វើស្អីមួយពេលចុងក្រោយយើងផ្លាស់ប្ដូរចិត្តរបស់យើងយើងក្បត់ពាក្យសច្ចៈរបស់យើងហ្នឹងយើងប្រកាសជាមិនអាចធ្វើអ្វីដែលយើងចង់ធ្វើពីដើមនោះទេចឹងហើយបានធម៌សច្ចៈជាមេធម៌ទាំងអស់ហ្នឹងឯងហើយកតញ្ញូកតញ្ញូការដឹងគុណបងការដឹងគុណយើងដឹងគុណព្រះយើងដឹងគុណព្រះធម៌យើងដឹងគុណព្រះសង្ឃគុណគឺអំពើល្អអំពើល្អរបស់ព្រះអរបស់ព្រះធម៌អំពើល្អរបស់ព្រះសង្ឃយើងដឹងគុណតែពេលណាយើងដឹងគុណយើងអាចមកធ្វើបុណ្យជាមួយព្រះបានយើងអាចមកធ្វើបុណ្យជាមួយព្រះធម៌បានយើងអាចមកធ្វើបុណ្យជាមួយព្រះសង្ឃបានទីញោមប៉ុន្តែបើយើងមិនដឹងគុណទេទៅវត្តឬអីមានបញ្ចោអីវត្តនោះទៅអស់ហើយយើងហានអស់ទៅលុយចឹងយំអត់ដឹងគុណណាមែនដែរយំបាទអញ្ចឹងបើយើងដឹងគុណទោះបីជាអ្នកដតីមកទាញដៃយើងមកប្រាប់យើងបើចុះបើចូលយើងថាកុំទៅកុំជឿក៏យើងនៅតែទៅយើងនៅតែជឿយើងនៅតែប្រតិបត្តិអញ្ចឹងកតញ្ញូគឺជាមេធម៌ទាំងអស់ដែលយើងអាចធ្វើបុណ្យធ្វើកុសលធ្វើអំពើល្អបានឃើញមកចឹងធម៌ទាំង3សច្ចៈខន្តីកតញ្ញូជាមេធម៌ហើយមេធម៌ហ្នឹងអ្នកនិពន្ធហ្នឹងប្រាប់ថាឲ្យជឿទៅឲ្យប្រតិបត្តិទៅឲ្យយកមកដាក់ក្នុងជីវិតទៅឲ្យយកមកដាក់ក្នុងខ្លួនទៅកាលណាបើមានធម៌ទាំង3ហ្នឹងដូចជាគុំគាថាអញ្ចឹងណាគុំទៅជឿគុំគាថាហ្នឹងគុំទៅជឿគុំគាថាហ្នឹងគឺថាជឿធម៌ទាំង3ហ្នឹងទៅជឿធម៌ទាំង3ដូចជាគុំគាថាអញ្ចឹងគឺថាកាប់មិនមុតដុតមិនចេះហើយចឹងយំអញ្ចឹងហើយទ្រឹស្ដីនៃព្រះពុទ្ធសាសនាតាមដែលថ្មយួរគឺថាអត់មានខុសទេព្រោះញោមមើលហើយមើលទៀតទៅញោមយួរខ្លួនឯងតើអ្នកនិពន្ធអ្នកសរសេរហ្នឹងមិនឲ្យជឿធម៌ទាំង3ឲ្យតែជឿគុំគាថាឬក៏ឲ្យជឿធម៌ទាំង3ឲ្យលះបង់គុំគាថាណានៃកន្លែងហ្នឹងតើអ្នកនិពន្ធហ្នឹងឲ្យជឿធម៌ទាំង3ឲ្យគោរពធម៌ទាំង3ឲ្យប្រតិបត្តិធម៌ទាំង3ហើយឲ្យលះបង់អគមគាថាឬក៏ឲ្យជឿអគមគាថាហើយលះបង់ធម៌បីហ្នឹងសេចក្តីហ្នឹងគឺថាឲ្យកុំជឿអគមគាថាឲ្យជឿធម៌ទាំង3ហ្នឹងហើយធម៌ទាំង3ហ្នឹងកាលណាបើជឿឲ្យដូចជាអគមគាថាអញ្ចឹងកាប់មុតដុតមិនចេះទេបាទហើយអ្នកអ៊ីស្វាសោកណាញាតិញោមបាទអ្នកអ៊ីស្វាសោកហ្នឹងញាតិញោមច្រើនយល់ថាហេដូចជាបល័យបល័យអគុំគាដូចជាអគុំគាថាអាដូចជាបល័យស្នែបល័យអីធ្លាប់ឮអ៊ីស្វាសុខយ៉ាងដែរណាញោមហ៎ពអ្នកអ៊ីស្វាសុខយ៉ាងដែរញោមបល័យស្ដោះណាបល័យអគុំគាថាហ្នឹងបល័យស្អីស្អីទាំងអស់ហ្នឹងសត្វតាបល័យធរព្រះហ្នឹងណាញោមប៉ុន្តែអ្នកចាស់បុរាណខ្មែរគាត់យករឿងសង្ខេបសង្ខេបយកទៅចានៅក្នុងកថានៅក្នុងខ្លួនយើងហ្នឹងឲ្យទៅជាអគមឲ្យទៅជាគាថាឲ្យទៅជាមានប្រសិទ្ធភាពតាមដែលគាត់ជឿហ្នឹងណាញោមប៉ុន្តែធម៌ព្រះទាំងអស់ហ្នឹងឯងបើធម៌ព្រះទាំងអស់ហ្នឹងអត់មានคลายចេញពីធម៌ព្រះហ្នឹងទេបើឥឡូវញោមគិតមើលអ្នកអ៊ីស្វាសុមានន័យថាម៉េចញោមអត់ដឹងណាបងចង់សួរថាតើមានន័យថាម៉េចអ្នកអ៊ីស្វាសុខហ្នឹងបាទអង្គសួរវិញបាទប្រែមកអ្នកអ៊ីស្វាសុខហ្នឹងគឺជាបាលីសង្ខេបមួយអក្សរមួយអក្សរ
តំណាងឲ្យមួយបាត់មួយបាត់នៃគាថារបស់ធម៌ព្រះនឹងហើយញោមអ្នកមានន័យថាអ្នកមោទសៈភគវៈតោអរហៈតោសម្មាសម្ពុទ្ធសៈអ្នកណាញោមអ្នកមួយម៉ាត់នឹងមានន័យថាអញ្ចឹងអ៊ីគឺថាអិតិបិសោភគវៈអរហង្គសម្មាសម្ពុទ្ធោវិជាចរណៈសម្បានោសុគតោអរហូតអញ្ចឹងទៅអ៊ីណាញោមអិតិបិសោសម្ដៅយកពុទ្ធគុណធម្មគុណទាំង10គុណយល់មកណាយល់ស្វាខាតោអ្នកអ៊ីស្វាសោស្វាគឺស្វាខាតោណាគឺសម្ដៅយកគុណរបស់ធម៌ទាំង6ណាស្មានធម៌មានគុណ6ហើយយោមសោតស្វាខាតោភគវតាធម្មោហើយញោមប្រែទៅញោមជួលគុណ6គុណស្អីខ្លះយោសុបដិបណ្ណោសុអៃសុហ្នឹងគឺថាសុបដិបណ្ណោសុបដិបណ្ណោអញ្ចឹងអ្នកអ៊ីស្វាសុហ្នឹងគឺសំដៅយកទី1ធរអ្នកមោទី2ធរតិពិសោទី3ធរស្វខាតោទី4ធរសុបដិបណ្ណោយល់ហើយបងចាញោមអត់មានអាគមគាថាធัวដាក់ស្នែទេគឺជាធัวព្រះសត្វសាប៉ុន្តែអ្នកប្រាជ្ញលោកយកពាក្យមួយម៉ាត់មួយម៉ាត់មកនិយាយជាខ្លីទៅតាមជើងកាបហ្នឹងមកហើយអ្នកប្រាជ្ញខាងអាគមគាថាក៏គេយកសង្ខេបខ្លីខ្លីដើម្បីគេមានពិធីប្រសិទ្ធិណាមានស័ក្តិសិទ្ធិណាញោមញោមអ្នកជឿញោមដឹងថាអាត្មាអត់ជឿទេបាទអញ្ចឹងគេមានពិធីរបស់គេរហូតដល់ថាគេធ្វើជាយន់បាញ់មុតដុតឆេះគឺថាផៃជាមានអញ្ចឹងមែនណាញោមបាទញោមមិនដឹងទេបាទគឺគេបងអញ្ចឹងសូមឲ្យធัวហ្នឹងទៅញាតញោមហើយញោមពិចារណាមើលតើញោមយល់យ៉ាងណាអញ្ចឹងញោមសរាំងដែលញោមមានប្រសាសន៍ញោមពិចារណាញោមស្ដាប់ញោមឃើញយ៉ាងណាយ៉ាងណាវិកាលអស់ហើយមិនមែនជាសួរដេញតោដឹងខុសដឹងត្រូវហើយបង្អាប់អីចេះទេញោមហ៎គឺថាយើងរៀនទាំងអស់គ្នាញោមក៏រៀនអាត្មាក៏រៀនហើយយើងត្រូវពិចារណាឲ្យឃើញការពិតតើវិខុសទ្រឹស្ដីនៃពុទ្ធសាសនាឬក៏អត់ដែលអ្នកនិពន្ធថ្មីថ្មីហ្នឹងបានសរសេរមកយើងរៀងហើយមិនទៅសាលាហើយច្បាស់លោកហើយតែគុណបាទឆ្ងល់ទៀតមានបងប្អូនបាទអញ្ចឹងញោមយកទៅពិចារណាបងប្អូនគ្នាតាមពិតទៅដំបូងឡើយអាត្មាក៏មានអារម្មណ៍ដូចញោមសរ៉ាន់ហ្នឹងដែរទៅពីឆ្នាំចេះត្រង់អាត្មាឃើញធွာនឹងភ្លៀមគឺអាត្មាអានហើយអានទៀតអានហើយអានទៀតពិចារណាហើយពិចារណាទៀតបានជាថ្មយល់ថាអូអត់មានខុសអីទេហើយមានខុសអីទេហើយយកមកសរសេរឲ្យញាតិញោមរៀនសូត្រដឹកនាំញាតិញោមរៀនសូត្រនឹងទៀតនេះចំពោះថ្មហើយបងញោមសរានស្រាវជ្រាវអីយ៉ាងណាយ៉ាងណាឃើញថាអ្វីដែលថ្មយល់នឹងខុសយើងនិយាយគ្នាទៀតញោមហ៎បាទញោមទាំងអស់គ្នាសែងយន់គេយកទៅញោមណាអស់មកគេណាគេខ្លាចគេជឿព្រះដែរតាមកគេយកអូគេជឿព្រះ
យោមប៉ុន្តែខុសត្រង់ថាបើជាព្រះត្រូវធ្វើល្អណាយោមត្រូវធ្វើទៀនត្រូវរក្សាសិលត្រូវភាវនាបានអំពើល្អនឹងជួយត្រង់ទ្រូងយើងហើយយើងរួចផុតអំពីទុកអំពីភ័យអំពីអន្តរាយផ្សេងផ្សេងប៉ុន្តែអ្នកជាយន់ហ្នឹងអត់ខំប្រឹងធ្វើល្អខ្លួនឯងចូលចិត្តតែខំអាងតែកថាអាងតែគុំគេថាការពារហើយអត់ខំប្រឹងធ្វើល្អខ្លួនឯងហើយញោមហ៎យន់គ្រូតែអញ្ចឹងយន់គ្រូគេខាមតែឲ្យគាត់ខូចតែមនុស្សដល់វាអត់ធ្វើវាហាក់បីដូចធ្វើតែហ៊ានតែត្រែកក៏នឹងឲ្យញោមគ្រូខាងហ្នឹងគឺឲ្យធ្វើល្អដែរឲ្យសាស្ត្រត្រាំទីណាគឺគ្រូសិតតែឲ្យកម្មសាស្ត្រគ្រូបានថាអ្នកធ្វើហ្នឹងប្រហែលមួយមួយអូបូនមួយមួយមានជាតិសាស្ត្រមានបានគឺគេសុខអត់ណាហ៊ានពណ៌អាមួយទៅឃើញយកដាក់កប៉ាល់បើចេញមុខមកបន្តប៉ោះក្បួនតាហ៊ានគេតែងតែប្រាប់មេខ្លះតែប្រាប់ប្រឃើញហើយយល់យ៉ាងអត់អញ្ចឹងបើយកមានប្រសាសន៍អញ្ចឹងអាបីដូចជាមិនខុសទ្រឹស្ដីពុទ្ធសាសនាទោះបីជាគាគុំគាថាទៅដល់ហ្នឹងមកគេថាត្រូវមានសិលមានអាគុំគាថាហើយគឺត្រូវមានសិលទៀតហើយបើសិនជាមិនមានសិលតោះនេះហើយអន្តរាយហើយគ្រូចាកថាគេសិះសូត្រធម៌ស្វាយគុំអីអីទាំងអស់មុននឹងចាកថាគេថាមកបានមកពីព្រឹករបស់អើអត់រកចូលដល់រឿងមួយទៀតញោមណាព្រះធម្មតាអាត្មាបានយករឿងមកសម្ដែងប្រាប់ញាតិញោមពីរឿងនៅក្នុងប្រជុំមកទៀនជាដកព្រោះថ្ងៃនេះសូមលើករឿងនាងសេសវតីខ្ញុំមានហើយខ្ញុំអត់ជួបរឿងនាងសេសវតីរឿងហ្នឹងនិយាយអំពីការជ្រះថ្លាបូជាចំពោះព្រះស្រីរកធិបហើយមានអានិសង្ឃយ៉ាងណាក្នុងការបូជាហ្នឹងខ្ញុំស្គាល់ព្រះស្រីរកធិបណាស្គាល់ព្រះគឺសំដៅយកព្រះសម្មាសម្ពុទ្ធស្រីរកគឺសំដៅយកច្អឹងញោមសម្ដៅយកច្អឹងឬក៏រាងកាយរបស់យើងហ្នឹងស្រីរកស្រីរកហ្នឹងស្រីរកឬក៏ស្រីរកដូចទៅគ្នាទេហើយធាតហ្នឹងគឺសំដៅយកធាតញោមស្គាល់ហើយណាពីណាដែលយើងស្លាប់ទៅគឺមានអីទុកសម្រាប់ជាទីសក្ការៈរបស់កូនចៅគឺមានតែធាតហើយធាតហ្នឹងគឺសំដៅយកឆ្អឹងឆ្អឹងនៃយើងទាំងអស់គ្នាហ្នឹងអញ្ចឹងព្រះសរីរកធាតហ្នឹងសំដៅយកឆ្អឹងរបស់ព្រះសម្មាសម្ពុទ្ធនៅក្នុងពុទ្ធកាលនៃព្រះសម្មាសម្ពុទ្ធទ្រង់ព្រះនាមកស្សបៈក៏ព្រះពុទ្ធទ្រង់ព្រះនាមកស្សបៈនៅក្នុងផតកម្មយើងនឹងញោមក្នុងផតកម្មយើងនឹងមានព្រះពុទ្ធ5ព្រះអង្គណាទី1ព្រះកកុសន្ធោទី2ព្រះកោនេយកមនោទី3ព្រះកស្សបៈទី4
ព្រះសមណពុទ្ធំហើយទី5ព្រះសិយាមេត្រី